ហេតុអ្វីសត្វដំរីខ្លាចកូនមាន់ម្ល៉េះមានភ្នែកតូចតូចមាឌធំទម្ងន់រាប់តោននិងចរិតខ្ជូតខ្ជូតកម្លាំងខ្លាំងមហិមាអាចកាច់បំបាក់មែកឈើឬដើមឈើធំផុងដោយមិនបាច់ប្រឹងសត្វដំរីបែរជានឹងឈរនឹងថ្កល់ស្ទើរតែមិនហ៊ានដកដង្ហើមនោះទេប្រសិនបើវាឃើញកូនមាន់ដើរកាត់ឬដើរមកចិត្តខ្លួនរបស់វាជម្រាបសួរនិងសួស្តីដល់ប្រិយមិត្តកំពូលអ្នកចិត្តខាងដែលចូលចិត្តចង់ដឹងចង់ឮរឿងសត្វលោកចង់បានរឿងរ៉ាវទាន់ហេតុការណ៍មុនគេតើប្រិយមិត្តបានឆ្លៀតចុច Subscribe និងដាក់រូបកណ្ដឹងហើយឬនៅលោកអ្នកដឹងទេដំរីហាក់ដូចជាញញើតនឹងវត្តមានរបស់កូនមាន់តូចៗខ្ជូតខ្ជូតរបស់យើងខ្លាំងណាស់តើមកពីហេតុអ្វីតើវាខ្លាចកូនមាន់ដូចមនុស្សខ្លាចរអានឹងសត្វល្អិតឬល្មូនឬមានហេតុផលវិទ្យាសាស្ត្រអ្វីផ្សេងនៅពីក្រោយខ្នងខាងក្រោមនេះគឺជាការបកស្រាយទៅលើសកម្មភាពដ៏គួរឲ្យភ្ញាក់ផ្អើលមួយនេះ1ដំរីជាសត្វស្លូតបូតទេមនុស្សជាច្រើនមើលឃើញទំហំដ៏ធំរបស់សត្វដំរីតែងតែខ្លាចរអាហើយគិតថាវាជាសត្វកាចដែលប្រើកម្លាំងជាចម្បងប៉ុន្តែការពិតទៅដំរីត្រូវបានគេស្គាល់ថាជាយក្សចិត្តទន់ទោះបីជាវាមានទម្ងន់រាប់តោនយ៉ាងណាក៏ដោយក៏វាអាចប្រើចុងច្រមុះឬចុងប្រមោយរបស់វាដើម្បីចាប់ស្មៅមួយតងឬរើសយកគ្រាប់សណ្តែកដីមួយគ្រាប់ដោយប្រុងប្រយ័ត្នបំផុតបានផងដែរប្រិយមិត្តដឹងទេប្រមោយរបស់ដំរីមានសាច់ដុំរាប់ម៉ឺនគឺច្រើនជាងសាច់ដុំមួយតួខ្លួនរបស់វាទៅទៀតវាអាចទាញឬរំលំដើមឈើធំៗបានដោយងាយប៉ុន្តែវាក៏អាចប៉ះរបស់តូចៗបានយ៉ាងទន់ភ្លន់ផងដែរហេតុផលនេះបង្ហាញថាដំរីមិនត្រឹមតែមានកម្លាំងខ្លាំងប៉ុណ្ណោះទេប៉ុន្តែវាក៏មានការគ្រប់គ្រងចលនាបានយ៉ាងល្អឥតខ្ចោះដូចគ្នា2ដំរីចេះវិភាគនិងមានការចងចាំល្អណាស់ពុកម៉ែបងប្អូនទស្សនិកជនដំរីត្រូវបានគេចាត់ទុកថាជាសត្វដែលមានប្រាជ្ញាខ្ពស់បំផុតមួយនៅក្នុងពិភពលោកហើយខួរក្បាលរបស់វាទៀតសោតក៏ត្រូវបានអ្នកវិទ្យាសាស្ត្រកត់ត្រាថាជាខួរក្បាលថនិកសត្វធំបំផុតមួយនៅក្នុងចំណោមសត្វលើគោកទាំងអស់ដូចគ្នាដែរការសិក្សាជាច្រើនបានបង្ហាញថាដំរីអាចចងចាំទីតាំងប្រភពទឹកបានរាប់ឆ្នាំស្គាល់មិត្តភ័ក្តិនិងសមាជិកក្នុងហ្វូងចេះដោះស្រាយបញ្ហាស្មុគស្មាញនិងអាចប្រើឧបករណ៍សាមញ្ញៗបានយ៉ាងងាយសមត្ថភាពទាំងអស់នេះបានបង្ហាញថាដំរីមិនត្រឹមតែធ្វើអ្វីៗដោយសភាវគតិប៉ុណ្ណោះទេវាថែមទាំងអាចគិតវិភាគនិងសម្រេចចិត្តបានយ៉ាងល្អិតល្អន់ផងដែរ3ដំរីចេះយល់ចិត្តហេតុផលដ៏គួរឲ្យចាប់អារម្មណ៍បំផុតមួយគឺអ្វីដែលអ្នកវិទ្យាសាស្ត្រហៅថាការយល់អារម្មណ៍របស់អ្នកដទៃឬភាសាអង់គ្លេសនិយាយថា empathy មាននៅក្នុងខ្លួនរបស់ដំរីស្ទើរតែគ្រប់អំបូរក្នុងនាមជាសត្វរស់រាយនិងរស់នៅជាសហគមន៍អំបូរសត្វដំរីទាំងអស់វាតែងតែរស់នៅជាក្រុមឬក្រុមគ្រួសារនិងជួយគ្នាទៅវិញទៅមកគេបានសង្កេតឃើញថាដំរីចេះជួយសមាជិកក្នុងហ្វូងដែលរងរបួសចេះការពារកូនតូចៗពីគ្រោះថ្នាក់ពូកែលួងលោមសមាជិកដែលកំពុងតែមានភាពតានតឹងនិងចេះបង្ហាញអារម្មណ៍សោកស្ដាយចំពោះការបាត់បង់របស់សមាជិកនៅក្នុងហ្វូងផងដែរអាកប្បកិរិយាទាំងអស់នេះបង្ហាញថាដំរីមានជីវិតផ្លូវអារម្មណ៍ដ៏ស្មុគស្មាញមួយដែលមនុស្សពិបាកយល់4ជំហានដើរនីមួយៗរបស់ដំរីគឺប្រុងប្រយ័ត្នណាស់រឿងមួយដែលមនុស្សភាគច្រើនពុំសូវបានដឹងគឺដំរីប្រុងប្រយ័ត្នខ្លាំងណាស់នៅក្នុងពេលដែលវាដើរម្ដងម្ដងសម្រាប់សត្វដែលមានទម្ងន់ច្រើនបែបនេះការបោះជំហានខុសត្រឹមតែមួយជំហានគឺអាចបង្កគ្រោះថ្នាក់ដល់សត្វផ្សេងៗបានឬសូម្បីតែខ្លួនវាផងដែររឿងដែលកាន់តែអស្ចារ្យជើងដំរីគឺមានប្រព័ន្ធទទួលអារម្មណ៍ពិសេសគឺវាអាចទទួលបានសូម្បីតែលំញ័រដ៏តិចតួចតាមដីពីចម្ងាយរាប់សិបគីឡូម៉ែត្រឯណោះ5តើដំរីពិតជាខ្លាចកូនមាន់មែនទេមានមនុស្សមួយចំនួននៅពេលដែលឃើញទិដ្ឋភាពរវាងសត្វដំរីនិងកូនមាន់បែបនេះពួកគេនិយាយថាដំរីឈរនឹងព្រោះតែខ្លាចអំណាចកូនមាន់ប៉ុន្តែតាមការពិតទៅគ្មានភស្តុតាងវិទ្យាសាស្ត្រណាមួយបង្ហាញថាកូនមាន់អាចធ្វើឲ្យដំរីភ័យខ្លាចនោះទេកូនមាន់គ្មានសមត្ថភាពបង្កគ្រោះថ្នាក់ដល់ដំរីឡើយអ្វីដែលយើងកំពុងតែឃើញគឺជាការប្រុងប្រយ័ត្នរបស់សត្វដំរីនិងមិនមែនជាការភ័យខ្លាចនោះទេដំរីវាដឹងយ៉ាងច្បាស់ថាវាធំពេកហើយកូនមាន់មានមាឌតូចពេកដូច្នេះការឈរនឹងមួយផ្លែតគឺជាវិធីដែលមានសុវត្ថិភាពបំផុតសម្រាប់កូនមាន់ទាំងអស់នោះអាចដើរទៅហួសដោយសុវត្ថិភាពនៅពេលដែលវាឃើញកូនមាន់តូចៗវាអាចយល់ថាសត្វទាំងអស់នេះងាយរងគ្រោះនិងត្រូវការការប្រុងប្រយ័ត្នរបស់វាខ្ពស់ណាស់ទោះបីជាយើងមិនអាចដឹងច្បាស់ថាដំរីកំពុងគិតអ្វីក៏ដោយប៉ុន្តែភស្តុតាងជាច្រើនបង្ហាញថាវាមានទំនោរបង្ហាញភាពទន់ភ្លន់ចំពោះសត្វដែលមានភាពខ្សោយជាងមិនតែប៉ុណ្ណោះ នៅពេលដែលកូនមាន់តូចៗដើរជុំវិញជើងរបស់វាដំរីអាចដឹងតាមរយៈការមើលឃើញស្ដាប់ឮសំឡេងឬការប៉ះទង្គិចតូចៗនៅលើដីរបស់កូនមាន់ដូច្នេះវានឹងជ្រើសរើសយកការឈរស្ងៀមទ្រឹងជាជាងការប្រថុយដើរហើយជាន់ទៅលើកូនមាន់ដែលចៃដន្យ។